Sincerely, etc., etc., etc. etc., etc., etc. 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 យើងអាចសរសេរពាក្យនេះជា etc ក៏បានដែរហើយពាក្យនេះមានន័យថាលក្ខណៈនឹងបន្តបន្ទាប់ឬនៅមានជាច្រើនទៀតដែលស្រដៀងគ្នាឧទាហរណ៍ What I have in my bag are some pens, books, a ruler, etc. What I have in my bag are some pens, books, a ruler, etc. មានន័យថាអ្វីដែលខ្ញុំមាននៅក្នុងកាបូបរបស់ខ្ញុំគឺប៊ិចខ្លះៗសៀវភៅបន្ទាត់បីដើមលក្ខណៈឬនៅមានរបស់របរច្រើនទៀតស្រដៀងនឹងឃ្លាអង់គ្លេសដែលមានន័យដូច etc គឺ and so on and so on etc. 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 etc., etc., etc. Etc., etc.